ច្បងអាចាម៉ែហើយតែងខ្លួនតាណាហាខ្លួនជីញីទុំពេញកំមំសោះឲ្យមើលតែងខ្លួនអូម៉ែកូនធំហើយកូនដោះស្លាប់ហើយមកស្ដីឲ្យតាំងពីការតែងខ្លួនទៀតនោះហើយមើលវាធ្វើមាត់ធ្វើមាត់នឹងច្បងកុំធ្វើមាត់អញ្ចឹងកូនឈ្មោលមើលងាយចារឹកនឹងកាត់តែណាទេអញបើតាមខ្ញុំមើលកាត់ទៅម៉ែវាឯងនោះឯងហើយប្រុងតែណានេះវ័យពុងពេញរៀនសូត្រប្រឹងតែងខ្លួនទៅណាកូនតែងខ្លួនទៅជួបសង្សាអេអេមិនទាន់ដុសរោមពេញខ្លួនផងឲ្យទៅជួបសង្សាមានសង្សាទៀតមើលសង្សាឯងជាអ្នកណាសង្សាកូនបងប៊ូអាប៊ូបីសាចហ្នឹងមែនទីនេះគេលះតារាល្បីហើយគេបីសាចអត់ទេអត់ឲ្យមានសង្សាទេខ្ញុំចូលផ្ទះវិញអុយម៉ែកូនធំហើយកូនមានសិទ្ធិសម្រេចលើជោគវាសនាខ្លួនឯងកូនអាចមើលថែខ្លួនឯងបានកូនដោះស្លាប់ហើយកូនត្រូវការហិច្ហាយេមើលចរិតវាមិនដឹងកាត់ទៅណាខ្ញុំថាកាត់ទៅម៉ែវាឯងនងឯងម៉ែប្តីមួយក៏អញ្ចឹងទៀតពេលឯងបដៅកូនវាឆ្លៀតមកសោកសៀតតែជាមួយឯងនោះណែច្បូចមានសង្សារទាំងនៅក្មេងអញ្ចឹងតែមានកូនមានចៃយកមកឲ្យម៉ែមើលម៉ែអត់មើលម៉ែអត់ទទួលស្គាល់ហើយប្រាប់ឯហើយអុយម៉ែកូនធំហើយកូនអាចមើលថែខ្លួនឯងបានបើសិនជាខ្ញុំមានកូនក៏ខ្ញុំអាចមើលថែបានដែរខ្ញុំមិនពឹងពុកពឹងម៉ែទេអើពីចតាប៊ូបោកទៅមកប៊ូស្មោះនឹងខ្ញុំនោះគាត់មិនបោកប្រាស់ខ្ញុំទេណែពេលចាស់ស្ដីបដៅឲ្យយោតិកៈស្ដាប់ផងកុំតមាត់គ្មានបាត់មួយម៉ាត់អញ្ចឹងអូយម៉ែជាចាស់សេរីមុនកូនជាក្មេងសេរីក្រៅសេរីចិនស៊ីមានចំណេះដឹងខ្ពង់ខ្ពស់តាមពំពិភពលោកស៊ីវិល័យអញ្ចឹងមិនបាច់មកបដៅខ្ញុំទេខ្ញុំយល់អស់ហើយរឿងបញ្ហាអញ្ចឹងនោះខ្ញុំអាចមើលថែខ្លួនឯងបានមួយខែក្រោយមកអ្នកម្ដាយដ៏មានគុណធ្ងន់មហិមាលោកឪពុកក៏ដូចគ្នាគុណធ្ងន់សែនធ្ងន់ហើយស្អីមកគុណធ្ងន់មហិមាស្អីពោះឡើងកពីងពីងនោះគុណមានផ្ទៃពោះចិត្តគ្រប់ខែហើយម៉ែហើយទៅម៉េចជួយគុណផងម៉ែបងឡាប៊ូប៊ូបោះបងកូនចោលហើយក្រែងចាំខ្លួនឯងរੂហើយកូនមួយមើលថែខ្លួនឯងបានណៃអាពេលហាមិនស្ដាប់ទេឌឺនោះឌឺពេលមានបញ្ហារត់មករស់ម៉ែឪកាត់ទៅណាហាខ្ញុំថាកាត់ទៅម៉ែវាឯងនោះឪវាស្អីទៅសាលាឃុំលេងគ្នាកុំឈ្លោះគ្នាអីពុកម៉ែកូនត្រឡប់មកវិញហើយមករស់ជុំគ្រួសារយើងអត់ទេអត់ទៅស្គាល់ទេគ្រួសារយើងអីទៀតមកចរិតមិនដឹងកាត់ទៅណាផងខ្ញុំថាកាត់ទៅម៉ែវាឯងហ្នឹងឯងផងបានឡើយប្តីនេះតែម៉ែកូនក្នុងពោះរបស់កូនគឺជាចៅរបស់ម៉ែចៅអីចៅតាគ្មានចិត្តស្រឡាញ់អីបន្តិចទេប្រាប់អីហើយក្រៅចៅកើតដឹងទេអូចៅសំឡាញ់យាយចង់បានអីប្រាប់យាយមកចៅមកចង់បានដីអូចៅចង់បានដីហ៎ចង់បានដីលោឬក៏ដីធ្វើផ្ទះវិឡាចៅអត់ទេចៅចង់បានប្តីហេតុប៉ុណ្្នឹងសោះចង់បានប្តីនេះនេះកុំកាត់ទៅម៉ែចៅឯងពេកអត់ល្អទេចៅតែខ្ញុំថាកាត់ទៅម៉ែវាឯងឥឡូវចៅសំឡាញ់ញ៉ាំកក្រពេញ៉ាំការ៉េមិញយាយទិញឲ្យចៅយកប្តីហើយយកប្តីមកថាអីចៅយកប្តីមកឆ្លាស៊ីមកឯងឆ្នាំអាថងភ្នែកនឹងកំងហ៎ហើយមើលមាត់ឲ្យច្បូនមាត់មិនដឹងកាត់ទៅណាថាកាត់ទៅម៉ែវាឯងនេះអត់មានចង់បានប្តីចង់បានអីឯងចៅវិញពេញរៀនសូត្រត្រូវប្រឹងរៀនសូត្រនេះនិយាយខំទិញសភៅឆាយហាក់សិតអា160ទំព័រនិងអា200ទំព័រឲ្យចៅរៀនអញ្ចឹងប្រឹងរៀនសិនណាចៅណាប្រឹងរៀនសិនក៏បានដែរឲ្យទៅទិញសភៅឆាយហាក់ឲ្យចៅមុនចៅកើតសិតមិនទទួលស្គាល់ចៅគាត់ណាចៅកើតប្រេចស្រឡាញ់ចៅជាងអីទៀតនេះហើយទឹកចិត្តយាយតាស្រឡាញ់ចៅតែងតែចង់បានរបស់ល្អល្អឲ្យចៅអញ្ចឹងបានគាត់ទិញសភៅឆាយហាក់ឲ្យចៅរៀនដោយសារតែគាត់ដឹងថាសភៅឆាយហាក់គឺជាជំរឿនដ៏ល្អសម្រាប់អនាគតចៅរបស់គាត់ឆាយហាក់គឺជាសៀវភៅសរសេរសម្រាប់សិស្សានុសិស្សទាំងអស់គ្នាដែលមានគុណភាពល្អស្រួលសរសេរហើយក្របសៀវភៅប្រកបដោយរូបភាពស្អាតស្អាតអ្វីដែលកាន់តែពិសេសទៀតនោះឥឡូវនេះសៀវភៅឆាយហាក់បានដំឡើងកម្រាស់ពី60 GSM ឡើងទៅ70 GSM ធ្វើឲ្យកម្រាស់សៀវភៅរលោងក្រាស់ស្រួលសរសេរជាងមុនដែលផ្ដល់គុណភាពនៅក្នុងការកត់ត្រាមេរៀនរបស់សិស្សានុសិស្សឲ្យកាន់តែប្រសើរឡើងសៀវភៅឆាយហាក់មានក្របរូបផ្លែឈើក្របរូបទេសភាពក្នុងសមុទ្រក្របរូបតុក្កតានិងរូបប្រាង
សាទនានារបស់ប្រទេសកម្ពុជាក៏ដូចជារូបភាពផ្សេងផ្សេងជាច្រើនទៀតផងដែរសៀវភៅឆៃហាក់មានអនុសាវរីយ៍ស្ថិតនៅក្នុងការចងចាំរបស់សិស្សានុសិស្សទាំងអស់គ្នាជាយូរណាស់មកហើយនឹងនៅតែបន្តបម្រើសេចក្តីត្រូវការរបស់សិស្សានុសិស្សទាំងអស់គ្នាបន្តទៀតឆៃហាក់គឺជាជំរើសដ៏ល្អដើម្បីអនាគតរបស់លោកអ្នក